បាទសួស្តីពុកម៉ែបងប្អូនអរនេះ Hello រីករាយថ្ងៃថ្មីសម្រាប់ new video បាទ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 វ៉ាវវ៉ាវវ៉ាវ វ៉ាវ happy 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 បាទជាថ្ងៃនេះថ្ងៃទី16បាទ7 7 17ត្រូវថ្ងៃទី 55ថ្ងៃ 55ថ្ងៃហើយ បាទថ្ងៃ50ថ្ងៃទី55ថ្ងៃ 55ថ្ងៃនៃថ្ងៃរលុយ50ម៉ឺ ម៉ឺ ន នដុល្លារ ដុល្លារ 50ម៉ឺន50ម៉ឺន50ម៉ឺនអូខេ កិលខ្លួនទៅតិចតិចៗហើយ បាទបាទថ្ងៃនេះថ្ងៃហុងស៊ុយ555 យ៉ា ថ្ងៃថ្ងៃគូលេខគូបាទហើយក៏ជួបគូដែរថ្ងៃហ្នឹង ជប់គូ បាទ ចូលរដង អត់ដងថ្ងៃខ្លះជួបថ្ងៃខ្លះអត់ ចឹងថ្ងៃនេះគឺដូចសំមួយដងគឺយើងបានធ្វើការបាទទៅថតវីដេអូតែថ្ងៃនេះគឺវីដេអូយើងបានធ្វើការថតវីដេអូតាក់ទងជាមួយនឹងទូ EV ដែលជាជីវកម្មរបស់យើងដែលយើងធ្លាប់ធ្វើតាំងពីដើម បាទ បានថាមួយរយៈចុងក្រោយនេះយើងអត់សូវបានធ្វើវីដេអូពីទូ EV ដែរ បាទ បាទអញ្ចឹងពេលព្រឹកឡើងយើងបានធ្វើការទៅថតសកម្មភាពនៃការរៀបចំដាក់ gate ប្រកបខ្សែភ្លើងបាទហើយនឹង gate ចូលទៅក្នុងដីទីតាំងទូ EV របស់ Idol Camera ស្រីមុន សេរីមុន នៅក្រោយវត្តសំរងដែតចំពោះអ្នកគ្នាដែលបានចូលមើលវីដេអូហ្នឹងត្រូវការដាក់ទូ EV បាទតាក់ទងពួកខ្ញុំបានទាំងពីរនាក់ធ្វើការ100មុខបាទតែមិនមែនលុំលុំទេបងប្អូនធានាជូនក្រុមហ៊ុនច្បាស់លាស់មិនមែនក្រុមហ៊ុនពួកខ្ញុំទេយ៉ាណាតែក្រុមហ៊ុនដែលយកនាំចូលមកដែលយើងមានក្រុមការងារគឺច្បាស់លាស់បាទតម្លើងគឺរឹងតែបាន100%បាទអញ្ចឹងយើងធ្វើច្រើនប៉ុន្តែច្បាស់លាស់ បាទ បាទសេវាកម្មធានាជូនបាទលឿនរហ័សបាទអញ្ចឹងបន្ទាប់ពីយើងថតទូ EV ទីតាំងហ្នឹងហើយយើងក៏បានធ្វើការចេញទៅបាទជួបអតិថិជនដែលគាត់បានធ្វើការណាត់ម៉ោងមួយថ្ងៃត្រង់តាមពិតមុនហ្នឹងគឺយើងបានជួបជាមួយនឹងក្រុមការងារម្នាក់ទៀតដែរនៅហាងកាហ្វេចេញពីកន្លែងថតហ្នឹងទៅណាបាទយើងបានជជែកគ្នាបានបន្តិចហើយហើយយើងក៏ធ្វើការទៅជួបណាត់ជួបមែនអតិថិជនដែលបងបាននិយាយពីម្សិលថាគាត់ចាប់អារម្មណ៍ទៅលើបាទការដំឡើងទូសា EV ដើម្បីណាត់ជួបសួរសាកសួរព័ត៌មានបន្ថែមបាទហើយគាត់ចាប់អារម្មណ៍ដំឡើងទូហ្នឹងដល់ទៅ3ទូបាទគាត់ចាប់អារម្មណ៍ណាបាទប៉ុន្តែមកដល់ពេលនេះអឺជាបន្ទាប់ពីយើងបានធ្វើការជួបគាត់នៅម៉ោង1ហើយម៉ោង1 1កន្លះបាទយើងទទួលបានហៅថាភាគរយការទុកចិត្តក៏ដូចជាភាពច្បាស់លាស់ពីគាត់ល្អមែនតើបាទ សប្បាយចិត្តបាទយើងមានភាគរយក្នុងការគាត់ដំឡើងជាមួយយើងដល់ទៅ3ទូទៀតហើយបងប្អូនបាទ3ទូទីតាំងរបស់គាត់នៅតារាងបាល់បាទតារាងបាល់គាត់មានតារាងបាល់គាត់មានហាងកាហ្វេនៅខាងផ្លូវព្រៃសរបាទទីតាំងរបស់គាត់ធំទៅហើយបង ធំធំធំខ្លាំងដីមហាត់ជាងណា បាទហើយតារាងបាល់របស់គាត់ set up ជាង20,000ដុល្លារជាងណាបាទហើយគាត់ set up យូរគួរសមហើយហើយគាត់មានហាងកាហ្វេហើយឥឡូវហ្នឹងគឺគាត់ចង់តម្លើងទូរស័ព្ទ EV អញ្ចឹងឃើញថាចក្ខុវិស័យរបស់អ្នកដែលគាត់មានលទ្ធភាពបច្ចុប្បន្នណាបាទគាត់ចាប់អារម្មណ៍ទៅលើអាជីវកម្មទូរស័ព្ទ EV ច្រើនមែនតើ ហើយ បាទ អឺមានតែសង្កេតថាមនុស្សដែលយើងស្គាល់អឺយើងនិយាយថាពីអ្នកដែលរកស៊ីមុនមុនគេចាប់ផ្ដើមអ្នកខ្លះក៏បាត់មុខទៅលើវិស័យរកស៊ីហើយ បាទ អ្នកខ្លះឮតែល្អូនរលុយលែងបាន បាទ ប៉ុន្តែមូលហេតុអីមានមនុស្សមួយចំនួនក៏ចាប់ផ្ដើមអាជីវកម្មយ៉ាងមកវិញ អេតង់ចំណុចហ្នឹងសម្រាប់ខ្ញុំហ្មងគណៈពេលក្នុងគណៈពេលតែមួយមានអ្នកខ្លះគឺគាត់បានបាត់មុខមានអ្នកខ្លះគឺគាត់កំពុងរីកចម្រើនបាទអញ្ចឹងតាមពិតទៅសម្រាប់សេដ្ឋកិច្ចដូចជាមួយនឹងអ្នករកស៊ីដែរមានន័យថាម៉េចបានដូចគ្នាពេលខ្លះសេដ្ឋកិច្ចប៉ុណ្ណឹងសេដ្ឋកិច្ចដូចគ្នាតែអ្នករកស៊ីមិនប្រកាសថាត្រូវតែអាចរកស៊ីបានត្រូវតែរីកចម្រើនគ្រប់គ្នាទេបាទអញ្ចឹងក្នុងគណៈពេលសេដ្ឋកិច្ចបែបណាក៏ដោយតែងតែមានអ្នកដែលអាចរកស៊ីលេចធ្លោអ្នករកស៊ីមានគេហៅថាមានផលចំណេញហើយនិងអ្នករកស៊ីដែលខាតបានបាត់បង់អញ្ចឹងជាជាជារឿងមួយដែលខ្ញុំគិតថាទូទៅយើងឃើញក្នុងក្នុងបរិបទណាក៏ដោយក៏យើងតែងតែឃើញបែបហ្នឹងបាទ អាហ្នឹងយើងអាចរៀនសូត្រអីបានពីវាទៅថាមូលហេតុអីបានអ្នកខ្លះមូលហេតុអីមុខរបរគាត់ពងរររវិវត្តទៅចម្លែកមនុស្សមួយចំនួនទៀតរររបាត់ទៅបាត់ទៅបាត់ទាំងដើមបាត់ទាំងចុង បាទបាទ អាហ្នឹងពាក់ព័ន្ធកត្តាអី សម្រាប់ ដោយសារខ្ញុំហ្មងខ្ញុំអត់តន់មិនមែនជាអ្នកជោគជ័យទេអញ្ចឹងណាបាទនេះបកស្រាយនេះបើជាកំណត់របស់ខ្ញុំអញ្ចឹងទីទៀតចាំបងធំលើកពីកំណត់បងធំចោះបាទអញ្ចឹងវាថាយើងមិនមែនជាអ្នកជោគជ័យអញ្ចឹងយើងអត់អាចនិយាយថាកំណត់របស់យើងការចែកម្លែករបស់យើងចេញមកគឺត្រូវទេតែគ្រាន់ថាអ្វីដែលយើងមើលឃើញបាទនៅពេលដែលគណៈសេដ្ឋកិច្ចតែមួយតែម្នាក់គឺគាត់រកស៊ីទៅគឺគាត់ត្រូវបានបាត់មុខមាត់ចេញពីបាទទីផ្សារ អ្នកទីគឺគាត់ចាប់ផ្ដើមរីកចម្រើនយើងមើលឃើញភាពជាក់ស្ដែងអឺអ្នកដែលគាត់ជាម្ចាស់នៃអាជីវកម្មដែលអឺរកស៊ីខាតអាហ្នឹងវាតាក់ទងជាមួយនឹងរឿងផ្ទៃក្នុងច្រើនតែអត់ហើយយើងយើងពិបាកយើងពិបាកបែកចេះថាគាត់រកស៊ីខុសឬក៏គាត់អត់មានចំណេះដឹងទូលំទូលាយទៅលើអ្វីដែលគាត់រកហ្នឹងទេអាចនិយាយថាអាចទីមួយផលិតផលដែលគាត់ចាប់ផ្ដើមមកវាអត់ត្រូវជាមួយនឹងតម្រូវការទីផ្សារ បាទទី2វាអាចតាក់ទងជាមួយនឹងភាពបត់បែនក៏ដូចជាបាទគេហៅថាចំណេះដឹងទៅលើទីផ្សាររបស់គាត់គឺអត់ទាន់សម័យកាលបាទអានេះអ្វីដែលយើងមើលឃើញទូទៅបាទយើងមើលឃើញទូទៅទី1ផលិតផលរបស់គាត់អត់ត្រូវជាមួយនឹងសម័យកាលទី2ភាពបត់បែននៃអាជីវកម្មរបស់គាត់គឺអត់ទាន់សម័យកាលហ្នឹងឯងបាទហ្នឹងហើយហើយដោយឡែកយើងអត់វាតម្លៃទៅលើភាពស្មោះត្រង់របស់អាជីវកម្មនីមួយៗព្រោះជាទូទៅអ្នកដែលគាត់បង្កើតអាជីវកម្មគឺគាត់មានភាពស្មោះត្រង់ប៉ុន្តែបើសិនជាបាទគាត់អាជីវកម្មរបស់គាត់ចេញមកវាអត់ទាន់ត្រូវទីផ្សារបច្ចុប្បន្នទី1ទី2ភាពបត់បែនរបស់គាត់ការប្រែប្រួលទៅលើទីផ្សាររបស់គាត់អត់ទាន់សម័យកាលទេក៏អាចធ្វើឲ្យអាជីវកម្មរបស់គាត់បាទធ្វើការរកស៊ីអត់ចំណេញហើយក៏មានតែប្រឈមជាមួយនឹងការបិទទ្វារតែប៉ុណ្្នឹងតែឡែកអាជីវកម្មដែលមានការរីកចម្រើនបច្ចុប្បន្នហ្នឹងគឺភាគច្រើនខ្ញុំសង្កេតទៅលើម្ចាស់អាជីវកម្មពួកគាត់គឺមានភាពបត់បែនលឿនបាទហើយអាជីវកម្មរបស់គាត់គឺគាត់សិក្សាមុននឹងបង្កើតមកហើយបង្កើតមកគឺមានអាជីវកម្មដែលត្រូវជាមួយនឹងតម្រូវការទីផ្សារទើបបានគាត់អាជីវកម្មរបស់គាត់មានផលលាភចំណេញហើយគាត់នឹងធ្វើការសិក្សាពីអាជីវកម្មថ្មីៗដែលកំពុងតែមានតម្រូវការខ្ពស់បច្ចុប្បន្នអញ្ចឹងពួកគាត់សង្វាតក្នុងការបរិបន្ថែមបង្កើនចំណូលបន្ថែមពីប្រភពផ្សេងៗតាក់ទងជាមួយនឹង business អញ្ចឹងណាបាទអញ្ចឹងចំពោះបងធំវិញ អឺអ្វីដែលមើលឃើញដោយសារតែអឺខ្ញុំគិតថាពាក់ព័ន្ធជាមួយនឹងវិស័យដែលគាត់កំពុងរើវាអាចដូចកាលពីជំនាន់មុនកាលពី3 4 5ឆ្នាំមុនមនុស្សហ្នឹងគឺមិនទាន់ពេញវ័យទេដល់ពេល3 4ឆ្នាំក្រោយពេញវ័យអញ្ចឹងមុខរបរអាចអញ្ចឹងដែរអញ្ចឹងតម្រូវការខ្ពស់ហើយជាក់ស្ដែងអាចនឹងតំណតំណងដែរតំណតំណងឧបមាថានៅក្នុងវិស័យគាត់នៅក្នុងវិស័យហ្នឹងគាត់រាប់អានមនុស្សក្នុងវិស័យហ្នឹងអញ្ចឹងអាកន្លងផុតទៅនៃការរើហ្នឹងវាហួសសម័យកាលដល់ពេលហើយក៏អត់បានមក scroll មកធ្វើការតំណតំណងថ្មីក្នុងវិស័យដែលអ្នកផ្សេងកំពុងរើវាអាចបាត់ឱកាសដែរ បាទបាទ វាមិនខុសអីពីក្រដាសសាំងទេ បាទ ហើយក្រដាសសាំងបច្ចុប្បន្នហ្នឹងបើនៅតែលក់សាំងហើយឲ្យបានផ្ដោតទៅលើនាថ្ងៃអនាគតឡានអគ្គិសនីគេនឹងប្រើច្រើនវាអាចនឹងបាត់បង់ឱកាសដែរដូចឥឡូវយើងវល់មើលហ្នឹង បាទបាទ ឧបមាថាអឺរាជរដ្ឋាភិបាលលើកទឹកចិត្តឲ្យតាមក្រសួងស្ថាប័នបានជួយទំនុកបំរុង10លានដុល្លារសម្រាប់ជួយទៅលើការផ្គត់ផ្គង់ធម្មពលទៅលើអគ្គិសនីសាកថ្មអគ្គិសនីអញ្ចឹងគេលើកស្ទួយហ្នឹងវាអាចចេញជាតម្លៃត្រង់ស្បូឲ្យសេវាករឬក៏អ្នកដែលប្រកបមុខរបរអាជីវកម្មរកស៊ីតម្លើងឆ្នាំងសាកអញ្ចឹងគេលើកទឹកចិត្តជំរុញឲ្យអ្នកដែលរកស៊ីក្នុងវិស័យតម្លើងឆ្នាំងសាកឬក៏អ្នកដែលមានបំណងចង់បើកក្នុងវិស័យហ្នឹងគេជួយឧបត្ថម្ភដោយបានលឺថ្ងៃមិញអញ្ចឹងគេជួយឧបត្ថម្ភជាត្រង់ស្បូអញ្ចឹងត្រង់ស្បូកាត់បន្ថយការចំណាយបានច្រើន3 4ម៉ឺនដែរ បាទ អញ្ចឹងធ្វើឲ្យអ្នកដែលចង់តម្លើងវាមានឱកាសអានឹងមួយចំណែកទី2តាក់ទងជាមួយនឹងការតម្កល់លុយប្រាក់កក់អញ្ចឹងប្រាក់កក់ជាទូទៅ100%មិនអាចបាត់បង់ទេត្រូវតែតម្កល់ដោយសារអីប្រាក់កក់វាស្មើនឹងការតម្កល់លុយការប្រើប្រាស់ចុងក្រោយនៃការទូទាត់ថ្លៃភ្លើងអញ្ចឹងអានឹងក៏វាពាក់ព័ន្ធគ្នាដែរអញ្ចឹងខ្ញុំជឿប្រាក់កក់ប្រកាសជានៅតែប្រើប៉ុន្តែពាក់ព័ន្ធជាមួយនឹងអឺតម្លៃត្រង់សូអាចនឹងបន្ធូរបន្ថយឬក៏សេវាករឬក៏អាជ្ញាធរអគ្គិសនីគេជួយទំនុកបំរុង បាទ អញ្ចឹងមានន័យថាក្នុងវិស័យមួយហ្នឹងត្រូវបានគ្រប់គ្រងនិងរុញវាឲ្យលុញច្រើនអញ្ចឹងវិស័យហ្នឹងនាថ្ងៃអនាគតនឹងទទួលបានការ support ទាំងពីផ្នែកច្បាប់ទាំងពីការលើកទឹកចិត្តហើយជាមួយនឹងការឧបត្ថម្ភឧបករណ៍មួយចំនួនអញ្ចឹងមានន័យថាគោលនយោបាយដឹកនាំប្រទេសតលតែអ្នករកស៊ីយល់អំពីសេដ្ឋកិច្ចហើយយល់អំពីដំណើរការនៃការអភិវឌ្ឍរបស់សង្គមជាតិអាហ្នឹងបានអាចវាមិនខុសអីកាលពី2016 17គេតែងនិយាយថានេះថ្ងៃអនាគតប្រសិនបើថាការលក់អនឡាញនឹងធ្លាក់ចុះតើគេមានវិធីសាស្ត្រអីដើម្បីការពារកុំឲ្យអ្នកលក់ហ្នឹងបាត់បង់ចំណូលដល់តិចទៀតដូចកាលមុន2017គេអត់ទាន់គិតពន្ធទេ បាទ គិតពន្ធទៅលើ Facebook boost ទេតែឥឡូវគិតពន្ធ ហ្នឹង នេះថ្ងៃនេះអនាគតវានឹងកើតជារឿងអីផ្សេងអញ្ចឹងមានន័យថាតលដែលយល់អំពីដំណើរការនៃកំណត់នៃផ្លូវច្បាប់នៅក្នុងប្រទេសរបស់យើងបានអាចបត់ទាន់គោលនយោបាយហើយអ្នករកស៊ីដូចគ្នាដែរអាហ្នឹងវាពាក់ព័ន្ធគ្នាអញ្ចឹងដល់អ្នករកស៊ីមួយចំនួនមិនថាតូចមិនថាធំហើយមានដែរដឹងថាអ្នករកស៊ីខ្នាតធំគេអត់ដែលរងគ្រោះអត់ ដែលឮធ្លាប់ឮតែជាទូទៅម្ចាស់សហគ្រាសគឺគាត់តែងតែទទួលបានហៅថាពន្ធការលើកលែងពន្ធក្នុងរយៈពេលណាមួយបាទ3ឬក៏ប្រហែលឆ្នាំតាមរយៈការរកចំណូលផ្ដើមដំបូងគឺគេមានការអនុគ្រោះពន្ធបន្តមកទៀតគឺគេអាចប្រកាសបន្ទាប់ពីប្រហែលឆ្នាំក្រោយមកគឺគេអាចធ្វើការប្រកាសទៅតាមលទ្ធភាពជាក់ស្ដែងបើមិនទាន់មានផលចំណេញក៏អាចធ្វើការឲ្យគាត់អាចរួចពន្ធបានដែរដែរបង ឥឡូវយើងនិយាយពីយើងអត់បានផ្ដោតសំខាន់លើអីទេតែលើបញ្ហាមូលហេតុអីកូនក្រុមហ៊ុន start up ដំបូងដំបូងហើយជាមួយនឹង B2B B2B មានបញ្ហារឿងពន្ធដារច្រើនប៉ុន្តែក្រុមហ៊ុនធំធំដូច Cellcard ដូច Royal ដូច Wing ដូចជីម៉ុងដូចម៉ុងរទ្ធីដែលលើបញ្ហារឿងហ្នឹងអត់ អត់ដែលឮអត់ដែរ មូលហេតុអី ខ្ញុំអត់ដឹងខ្ញុំធំអាចបកស្រាយ ដោយសារពួកគាត់ដឹងអំពីគោលនយោបាយគោលនយោបាយទាំងពីការដឹកនាំប្រទេសគោលនយោបាយទាំងពីការគ្រប់គ្រងពន្ធគោលនយោបាយអំពីការនាំចេញនាំចូលដល់ពេលអញ្ចឹងធ្វើឲ្យគេរកស៊ីគេដឹងថាតើផ្លូវណាគួរដើរផ្លូវណាមិនគួរដើរគេអត់ចង់បានផលចំណេញតិចតួចទេប៉ុន្តែគេចង់បានផលចំណេញយូរអង្វែងគេអត់ចង់បានផលចំណេញអាមួយដុំនេះទេប៉ុន្តែគេចង់បានធ្វើម៉េចឲ្យឈើជើងបានយូរឥឡូវយើងកំពុងតែ set up មុខរបរដែលយើងកំពុងធ្វើយើងអត់គោលម្ដងចង់យកលុយត្រឹមតែមួយផ្លែទេប៉ុន្តែយើងចង់បានឈើឈ្មោះនៅលើវិស័យមួយដែលយើងកំពុងតែធ្វើការរកស៊ីអឺបើយើងចង់បានតាមមួយប្រាវហើយរើលុយវាមកខ្ញុំជឿថាអាចធ្វើបានប៉ុន្តែរឿងមួយដែលយើងអត់បានសង្កេតនោះគឺដោយសារអីអាការចំណូលជាប្រចាំហើយមានឈ្មោះនៅលើតារាងនោះអ្នករកស៊ីអាហ្នឹងដែលអាចធ្វើឲ្យយើងឈើជើងបានយូរមិនថាវិស័យអនឡាញមិនថាវិស័យហើយយើងលើកឧទាហរណ៍ដូចជាផ្ទះល្វែង បាទ មូលហេតុអីអ្នករកស៊ីតូចតូចតូចឥឡូវគេទៅអស់ហើយប៉ុន្តែអ្នករកស៊ីធំគេបង្កើតពីខុនដូផងគេបង្កើតពីនេះគេបង្កើតពីនោះតែជោគជ័យរហូត បាទក្នុងចំណុចនេះសម្រាប់ខ្ញុំហ្មងខ្ញុំអត់ដឹងព្រោះដោយសារយើងអត់បានចូលទៅក្នុងវិស័យហ្នឹងគ្រាន់ថាហើយព័ត៌មានទលំទលាយពាក់ព័ន្ធមួយហ្នឹងក៏ពិបាកក្នុងការ research រកដែរតើយើងអាចមានខ្សែរយៈព័ត៌មានពីខាងហ្នឹង អឺ បាទ អញ្ចឹងបានគេនិយាយថាការរកស៊ីធ្វើមិនឲ្យឲ្យយល់អំពីច្បាប់គោលនយោបាយប្រទេសហើយជាមួយនឹងគោលនយោបាយសកលអញ្ចឹងមានន័យថាគោលនយោបាយសកលការនាំចេញនាំចូលតាមបណ្ដាប្រទេសនីមួយៗអានឹងក្រៅរកស៊ីក្រៅប្រទេសគោលនយោបាយក្នុងស្រុកមានន័យថាផ្លូវច្បាប់អាចគ្រប់គ្រងអាចធានានិរន្តរភាពយូរអង្វែងអាហ្នឹងយើងត្រូវយល់ បាទ បើយើងមិនយល់ទេដើរទៅកន្លែងណាក៏ជាប់អន្ទាក់គេដែរហើយជាប់អន្ទាក់ចេញអត់រួចទេជាទូទៅដើរទៅកន្លែងណាបើដៃគូប្រកួតប្រជែងប្រកាសជាចង់ធ្វើឲ្យយើងមានបញ្ហាអីណាមួយប៉ុន្តែយើងភាពឆ្លាតវៃរបស់យើងគឺយល់អំពីផ្នែកនីតិវិធីច្បាប់តាំងពីបញ្ហាតាំងពីដំណោះស្រាយទោះមិនថារឿងតូចរឿងធំយើងយល់អំពីវិធីសាស្ត្រក្នុងការដោះវាអត់មានជាបញ្ហាដល់ខ្លួនឯងទេខ្លាចតែនេះអត់យល់ទេដល់ពេលអត់យល់វាធ្វើឲ្យខ្លួនឯងនឹងជាប់អន្ទាក់ជាប់អន្ទាក់តាមរយៈបើកក្រុមហ៊ុនហើយជាប់ពន្ធដារបើមិនអញ្ចឹងរកស៊ីទៅត្រូវបានគេកេងប្រវ័ញ្ចបើមិនអញ្ចឹងអីវ៉ាន់ដែលយើងកំពុងលក់លក់សុកសុកត្រូវបានគេផ្លាកយីហោរបស់យើងត្រូវបានគេផ្ដាច់មុខហើយបើមិនអញ្ចឹងមួយទៀតនោះដល់ពេលដែលយើងលក់លក់អីគេហៅថាអីគេជាប់ជាមួយនឹងកម្មសិទ្ធិបញ្ញាអញ្ចឹងទៅអាហ្នឹងវាសិតតែពាក់ព័ន្ធជាមួយនឹងមុខរបរដែលយើងកំពុងរើដល់ពេលហើយយើងបានសង្កេតមើលគឺអញ្ចឹងឯងមិនខុសអីពី មានចាប់អារម្មណ៍មូលហេតុអីនៅពេលដែលខ្ញុំប្រាប់ថាយើងនឹងចូលធ្វើការ EV ប៉ុន្តែនៅចូល EV ហ្នឹងនៅពេលដែលយើងដឹងថាក្រុមហ៊ុនហ្នឹងមានអាជ្ញាប័ណ្ណមានការនាំចេញនាំចូលប៉ុន្តែធ្វើម៉េចដែរឲ្យតែមានសិទ្ធិស្របច្បាប់មានន័យថាយើងអាចឈរជើងបាននៅក្នុងវិស័យហ្នឹងឯង បាទ អឺ អញ្ចឹងរាល់មុខរបរដែលអ្នកបង្កើតគាត់អត់សូវយល់ពីគោលនយោបាយរបស់អឺគេថារបស់ឬរដ្ឋាភិបាលគឺប្រឈមជាមួយនឹងការមានបញ្ហាថ្ងៃក្រោយអញ្ចឹងបង បាទបាទអាច បាទចឹងត្រូវយល់ពីគោលនយោបាយរបស់ គោលនយោបាយថ្នាក់ដឹកនាំហើយជាមួយនឹងតាមបណ្ដាក្រសួង បាទបាទ អញ្ចឹងដល់ពេលយើងស៊ីទៅអូម៉ាថាយីហោមួយហ្នឹងយើងលក់កាបូប brand តាមពិត brand ហ្នឹង brand របស់ខ្លួនឯងប៉ុន្តែយើងអត់បានចុះអឺចុះទៅលើកម្មសិទ្ធិបញ្ញាទេដល់ពេលយើងលក់យូរទៅល្បីល្បីល្បីទៅអ្នកផ្សេងគេទៅយកអានេះហ្នឹងគឺចប់បាត់ ដែលឃើញអ្នកកសែតល្បីឈ្មោះ K01 ហើយជាមួយនឹងខ្វៃឯងគេយីហោដូចគ្នាមកវឹកមុនមិន K01 ទៅប្តឹងខ្វៃយកឈ្មោះរបស់គាត់យកទៅប្រើ បាទបាទបាទប្រើឈ្មោះ K01 ខ្វៃ K ស្តៀង 01 បាទបាទ OK ម៉ាក់យីហោ បាទម៉ាក់យីហោអឺចាស់ថ្ងៃហ្នឹងវីដេអូយើងមានអីសារចុងក្រោយ អឺអឺសម្រាប់អ្វីដែលរៀនសូត្របានពីថ្ងៃនេះអឺមានអីទេយើងថ្ងៃនេះគឺយើងបានអូមិនតន់ចប់ណាយើងព្រោះតែយើងចេញពីជួបភ្ញៀវនឹងហើយគឺយើងបានទៅធ្វើការថតដីដល់ទៅ2កន្លែងបាទបាទហ្នឹងហើយអញ្ចឹងយើងបានធ្វើការថតដី2កន្លែងទៀតនៅខាងតាខ្មៅមួយកន្លែងនៅកណ្ដាលក្រុងហ្មងបាទហើយយើងធ្វើការថតហើយហើយតម្លៃដីនៅតាខ្មៅហ្នឹងតែ200ជាងឯងធូរគ្រាន់តែហាងស្ទើផ្លូវតិច ស្ទើផ្លូវ បាទ2ហិកតាជាងបាទ2ហិកតាជាងហើយបន្ទាប់យើងចេញពីថតហ្នឹងមកក៏មានក្រុមការងារបោះនេះម្ចាស់ដីបាទគាត់ធ្វើការតំណងមកគាត់បោះទីតាំងថ្មីថ្មីជូនយើងធ្វើការថតទៀតអញ្ចឹងយើងក៏បានធ្វើការថតដីមួយកន្លែងទៀតនៅផ្លូវក្បាត់ក្រុងទ្របថ្មីបាទអញ្ចឹងថ្ងៃនេះគឺយើងសកម្មភាពរបស់យើងគឺប៉ុណ្ណឹងជួបជាមួយនឹងបាទម្ចាស់ទ្រព្យគឺភ្ញៀវ EV OK ហើយជាមួយនឹងម្ចាស់ទ្រព្យខាងអចលនទ្រព្យបាទដើម្បីគាត់ទៅថតទីតាំងដីថ្មីរបស់ម្ចាស់ទ្រព្យខាងអចលនទ្រព្យគាត់តម្លាក់ឲ្យ OK អញ្ចឹងថ្ងៃនេះគឺការងាររបស់យើងគឺធ្វើបានប៉ុណ្ណឹងអញ្ចឹងលើកទឹកចិត្តសម្រាប់បច្ចុប្បន្នបច្ចុប្បន្នមកនេះគឺយើងទទួលបានទ្រព្យដូចអ្វីដែលយើងចង់បានអញ្ចឹងពីមួយថ្ងៃទៅមួយថ្ងៃគឺសកម្មភាពរបស់យើងគឺមានតែងតែមាននៅទ្រព្យថ្មីផុសទ្រព្យថ្មី update ជារៀងរាល់ថ្ងៃបាទហើយក៏ជួបជាមួយនឹងដៃគូថ្មីថ្មីដែលគាត់ចាប់អារម្មណ៍ទៅលើដីតំបន់របស់យើងដើម្បីយកទៅឲ្យភ្ញៀវក៏យើងបានជជែកជាមួយពួកគាត់ដែរបានក្រុមការងារថ្មីបាទមួយទៀតដែរបាទបណ្ដាញបណ្ដាញបាទមិនជាក្រុមការងារក៏បណ្ដាញ បណ្ដាញ បាទហើយអញ្ចឹងយ៉ាមកដល់ពេលនេះគឺយើងនៅតែសង្ឃឹមជឿជាក់ទៅលើអ្វីដែលយើងបានពងដើរបាទហើយនឹងបន្តរៀនសូត្រពីចំណេះដឹងថ្មីថ្មីទោះបីជាពងដើរលក់ទូ EV ពងដើរលក់ដីក៏ដោយពងដើរតែអ្វីដែលយើងរៀនសូត្របាននោះពេលដែលយើងទៅជួបភ្ញៀវយើងបានរៀនសូត្រពីភ្ញៀវដូចភ្ញៀវខ្លះគាត់មានអាជីវកម្មមានចំណូលប្រចាំថ្ងៃហើយគាត់ចេះទៅនៅពេលដែលគាត់នេះគាត់ចេះតែចង់បង្កើតអីថែមថាមានន័យថាអ្នកដែលគាត់រកស៊ីមួយចំនួនធំដែលគាត់អាចរីកដាក់រីកបាននៅក្នុងសម័យនេះណាគឺគាត់តែងតែស្វែងរកឱកាសបន្ថែមឱកាសហៅបន្ថែមនៃស្វែងរកឱកាសថ្មីថ្មីដែលដើរដែលដើរទាន់សម័យកាលបាទហើយទៀតសោតបច្ចុប្បន្នទូសា EV ដែលយើងកំពុងធ្វើការអឺដំឡើងជូនអតិថិជនបច្ចុប្បន្ននេះក៏ជាអាជីវកម្មមួយដែលកំពុងតែមានការគាំទ្រពីរាជរដ្ឋាភិបាលយ៉ាងពេញទំហឹងតែម្ដងបាទដោយសារតែមានកំណើននៃការប្រើប្រាស់ទូរថយន្តអគ្គិសនីបាទដើម្បីយើងអាចប្រើប្រាស់ជាមួយនឹងគេហៅថាធម្មពលស្អាតហ្នឹងហើយធម្មពលស្អាតហ្នឹងហើយអញ្ចឹងបច្ចុប្បន្ននេះគឺឃើញថាម្ចាស់អាជីវកម្មពីមួយកន្លែងទៅមួយកន្លែងគឺគាត់បាទចាប់ផ្ដើមចាប់អារម្មណ៍ជាមួយនឹងវិស័យនេះច្រើនមែនទែនបាទអញ្ចឹងជាគំនិតក្នុងការអឺបង្កើតលុយយើងអាចរៀនសូត្របានពីពួកគាត់ ណែមិនមែនចេះតែប៉ុណ្្នឹងហើយចាំតតានេះវាអឺឡៃមានចំណូលបានយើងចាប់ផ្ដើមរកថ្មីអត់ទេអាចាស់ចាប់ផ្ដើមមានចំណូលមានលទ្ធភាពគឺគេបានមកពីការរកចំណូលបានមកពីអាជីវកម្មរបស់គេចាស់ៗហ្នឹងគឺគេចាប់ផ្ដើមរកស្វែងរកមើលអាជីវកម្មថ្មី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 ទៀតដែលអាចបង្កើនចំណូលបន្ថែមពីលើចំណូលចាស់របស់គេហ្នឹងទៀតអញ្ចឹងគឺអ្នកដែលគាត់មានលទ្ធភាពបច្ចុប្បន្ននេះគឺគាត់ស្វែងគឺគាត់តែងតែបង្កើតឱកាសរហូតបង្កើតស្វែងរកឱកាសថ្មីថ្មីស្វែងរកអាជីវកម្មថ្មីថ្មីដើម្បីបង្កើតចំណូលបន្ថែមប្រភពចំណូលបន្ថែមបាទជូនពួកគាត់អញ្ចឹងនេះជាអ្វីដែលយើងដែលខ្ញុំទទួលបានថ្ងៃហ្នឹងបន្ថែមទៀតបាទអញ្ចឹងអស់ហើយ អញ្ចឹងសារជាចុងក្រោយដោយដែលអ្វីដែលបានគិតឃើញគឺដូចគ្នាជាមួយនឹងសុភ័ក្រដែរពាក់ព័ន្ធជាមួយនឹងម្ចាស់អាជីវកម្មដែលមានការរីកចម្រើនមិនឈប់ឈរគឺកើតចេញអំពីការចាប់ផ្ដើមធ្វើនៅពេលដែលគេធ្វើគឺមិនថាទទួលបានផលឬក៏មិនទទួលបានផលទេប៉ុន្តែភាពដែលល្អប្រសើរនោះគឺគាត់ចាប់ផ្ដើមធ្វើហើយអញ្ចឹងបើធ្វើគាត់ខុសម្ដងហ្នឹងគាត់ធ្វើម្ដងទៀតខុសម្ដងហ្នឹងគាត់ធ្វើម្ដងទៀតតែតែខ្ញុំជឿថាមុននឹងគេចាប់ផ្ដើមធ្វើហ្នឹងគេបានសិក្សាគេបានយល់ដឹងបើមិនអញ្ចឹងគេមានមិត្តភ័ក្តិធ្វើនៅក្នុងវិស័យហ្នឹងគេមានអ្នកស្គាល់ធ្វើក្នុងវិស័យហ្នឹងបានជំរុញឲ្យគេធ្វើការសម្រេចចិត្តសិក្សាស្រាវជ្រាវហើយបន្ទាប់មកបានគេចាប់ផ្ដើមធ្វើវាមិនមែនគេចេះតែទៅចាប់ផ្ដើមធ្វើអត់មានគិតក្បាលអត់មានគិតកតុយទេអញ្ចឹងមានន័យថាគេដឹងគេយល់មុខរបរហ្នឹងនឹងដើរប្រហែលឆ្នាំគេធ្វើអីបន្ទាប់មកមុខរបរហ្នឹងនឹងចប់រយៈពេលប្រហែលឆ្នាំអញ្ចឹងគេចាប់ផ្ដើមធ្វើអញ្ចឹងអានេះដូចគ្នាដែរការធ្វើអីមួយហ្នឹងគឺយើងយល់អំពីវាយើងរៀនអំពីវាយើងស្គាល់អំពីប្រភេទមនុស្សដែលចាប់ផ្ដើមយល់អំពីការផ្លាស់ប្រែនៃការរស់នៅរបស់ប្រជាពលរដ្ឋនៅក្នុងតំបន់ហើយជាមួយនៅក្នុងប្រទេសរបស់យើងតើគេបត់ទៅណាអញ្ចឹងយើងយល់អំពីអាហ្នឹងទៅយើងមិនបានដូចគេ100%ប៉ុន្តែយើងរស់នៅដោយមានភាពងាយស្រួលជាងអ្នកដទៃទៅប៉ុណ្្នឹងទេ បាទ បាទសេវាកម្មរបស់យើងដូចគ្នាការសិក្សារៀនសូត្រជាពិសេសគឺតំណតំណងថ្មីថ្មីហើយអ្វីដែលសំខាន់នោះមួយរយៈពេលក្រោយគឺយើងបានជួបជាមួយនឹងម្ចាស់អាជីវកម្មមួយចំនួនអ្នកដែលគេចាប់ផ្ដើមរកស៊ីពិតប្រាកដមិនមែនត្រឹមតែចង់បានឱកាសពួកគាត់ចង់បានឱកាសមែនប៉ុន្តែឱកាសកើតចេញអំពីការកសាងដោយដៃខ្លួនឯងអញ្ចឹងឱកាសហ្នឹងទោះល្អឬក៏មិនល្អយើងមើលឃើញផ្ទាល់ភ្នែកមុខរបរដែលគាត់កំពុងតែធ្វើអញ្ចឹងបើបរាជ័យឬក៏រកលុយមិនបានយើងបានឃើញថាបងប្រុសម្នាក់នេះចាប់ផ្ដើមរកមុខរបរហ្នឹងអត់ដំណើរការទេអញ្ចឹងមានន័យថាយើងបានរៀនសូត្រពីបទពិសោធន៍បរាជ័យរបស់គាត់ហើយមួយទៀតយើងពេលដែលយើងខ្សែគប់មនុស្សម្នាក់ទៀតដែលខ្ទយខ្ទង់ពងតែមានលុយគេចាប់ផ្ដើមអាជីវកម្មអញ្ចឹងយើងដឹងថាអូគេចាប់ផ្ដើមអាហ្នឹងតើនាថ្ងៃអនាគតទៅកើគេសម្រេចនឹងទទួលបានផលអត់ធ្វើឲ្យខ្លួនឯងនេះរីកចម្រើនដោយអត់ដឹងខ្លួនតាមរយៈការបង្កើតតំណែងថ្មីហើយជាមួយនឹងសិតតែម្ចាស់អាជីវកម្មដែលមកតំណែងយើងមុខរបរយើងរាល់ថ្ងៃនេះត្បិតតែយើងឃើញអញ្ចឹងមែនប៉ុន្តែសិតតែអាចសិក្សារៀនសូត្របានពីម្ចាស់អាជីវកម្មពីដៃគូពីម្ចាស់ទ្រព្យដែលគាត់លក់ដើម្បីយកលុយយកទៅប្រើអញ្ចឹងយើងយល់អ្នកដែលរកស៊ីនៅក្នុងវិស័យអីគាត់បរាជ័យក្នុងនឹងបច្ចុប្បន្នហ្នឹងគាត់លក់អចលនទ្រព្យអញ្ចឹងមានន័យថាគាត់យកទៅទ្រទ្រង់ជាមួយនឹងមុខរបរដែលគាត់ពងរើអានេះហើយដែលជាចំណេះដឹងដែលយើងបានអំពីអ្នកដែលកំពុងតែរកស៊ីនៅក្នុងវិស័យខ្នាតធំនេះគឺជាមេរៀនមួយដែលយើងទៅសិក្សាស្រាវជ្រាវក៏ពិបាកក្នុងការសិក្សាស្រាវជ្រាវហើយយើងឃើញពិតយើងជួបពិតហើយយើងយកមកធ្វើការត្រេះរិះពិចារណាដោយខ្លួនឯងហើយបន្ទាប់មកយើងបើ research នៅព័ត៌មានទាំងពីរាជរដ្ឋាភិបាល research ទាំងពីតាមបណ្ដាក្រសួង research អំពីអ្នករកស៊ីធំតូចហើយវាមានបច្ចុប្បន្នហ្នឹងវិធីសាស្ត្រក្នុងការស្រាវជ្រាវគឺវាមានច្រើនអញ្ចឹងលើកទឹកចិត្តថានៅពេលដែលតនេកុំអង្គុយអស់ព័ត៌មានដោយអត់ប្រយោជន៍យើងចាប់ផ្ដើម research មុខរបរយើងចាប់ផ្ដើមឃើញថាមុខរបរណាមួយត្រូវបានវាផុតរលត់មុខរបរណាមួយដែលវាទៅចាប់ផ្ដើមកកើតហើយប្រហែលឆ្នាំទៅទៀតមុខរបរហ្នឹងនឹងមានការលូតលាស់អញ្ចឹងលើកទឹកចិត្តថាទាំងអស់គ្នាឲ្យ research នៅព័ត៌មានហ្នឹងនៅពេលដែលយើងដឹងយើងចាប់ផ្ដើមសង្កេតមើលអាហ្នឹងហើយជាឱកាសរបស់យើង OK បាទ អញ្ចឹងសារនៅក្នុងថ្ងៃហ្នឹងគឺមានប៉ុណ្ណឹង បាទអរគុណច្រើនសម្រាប់ការទស្សនា ជួបគ្នានៅក្នុងថ្ងៃស្អែក អូថ្ងៃស្អែកគឺភ្ញៀវដែលបានណាត់ជួបថ្ងៃហ្នឹងណាត់ជួបតែមើលទូ EV ផ្ទាល់តែម្ដងនៅទីតាំងព្រោះថ្ងៃមិញយើងជួបគាត់នៅទីតាំងអាជីវកម្មរបស់គាត់ថ្ងៃស្អែកគាត់ណាត់ជួបជាមួយនឹងនៅជួបជាមួយពួកយើងនៅការិយាល័យពួកការិយាល័យពួកយើងតែម្ដង កាយយ៉ាយ ការិយាល័យ OK OK bye bye ទូ EV ថ្ងៃស្អែកអាចមានដំណឹងល្អ OK bye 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 bye.